នេះអ្នកទាំងអស់គ្នាមើលម្នាក់នេះមកការងារមិនទាន់ចប់ផងនៅពងស្ពីកបោផងដើរទៅហើយនឹងដើរទៅណាទេ ការងារកន្លែងថកែខ្ញុំគ្មានអីច្រើនទេអ្នកទាំងអស់គ្នា ហើយនេះវិញក៏ជាម៉ោងសម្រាប់ញ៉ាំទឹកពេលព្រឹកដែរពេលចូលធ្វើការភ្លាមប្រុសប្រុសគឺគាត់អត់តន់មកទេគឺទៅក្រាកស៊ូអីចឹងទៅដល់ពេលម៉ោងញ៉ាំទឹកពួកគាត់ក៏បានមកដល់ហើយក៏អង្គុយសម្រាប់ជុំគ្នាតែម្ដងម៉ោងសម្រាប់ចេះអ្នកទាំងអស់គ្នាភាគច្រើនគឺទាញទូរស័ព្ទមកមើលតែម្ដងមិនថាខ្ញុំមិនថាគេ ហើយថ្ងៃនេះវិញថៅកែគាត់ឲ្យបេះសាឡាត់ខៀវគឺបេះសាឡាត់ទឹកចុងក្រោយកន្លែងថៅកែរបស់ខ្ញុំគឺបេះយកតែសាឡាត់ស្លឹកធំធំទេដាក់កេះហើយបដូរអីគឺអត់យកទេ ចំណែកប្អូនប្រុសម្នាក់នេះវិញគឺគាត់កំពុងតែរៀបចំខ្សែចងអញ្ចឹងណាអ្នកទាំងអស់គ្នាព្រោះថាបេះសាឡាត់ខៀវគឺត្រូវចងសាឡាត់ខៀវតែម្ដង ចំណែកចែកំពុងដើរនេះគឺគាត់បញ្ចេញកាយវិការព្រោះឃើញខ្ញុំកាន់កាមេរ៉ាបញ្ចេញ style ធ្វើម៉េចឲ្យឃើញទៅស្អាតក្រឡេកមកដល់ត្រង់នេះវិញគឺថៅកែគាត់ឲ្យក្រាកៅស៊ូមុនហ្នឹងគឺមានប្រុសប្រុសក្រាកៅស៊ូអីចឹងទៅដល់ពេលថៅកែគាត់ប្រាប់ថាល្ងាចដកស្រីស្រីទៅបេះកន្លែងគេចឹងទៅក៏គាត់ឲ្យប្រុសប្រុសមកបេះជុំជាមួយស្រីស្រីវិញ កន្លែងហៅស៊ឺដែលខ្ញុំកំពុងថតហ្នឹងគឺគេហៅថាអំពើរងអញ្ចឹងណាអ្នកទាំងអស់គ្នាហើយកស៊ូនៅអំពើរងហ្នឹងគឺក្រាបានតែមួយរងជាងទេ ហើយនៅខាងមុខនេះគឺអត់តន់ក្រាហើយទេ ចំណែករងនេះវិញគឺក្រារួចហើយឥឡូវត្រេកាមេរ៉ាដាក់ទៅខាងនោះម្ដងអ្នកទាំងអស់គ្នា មើលទៅនៅប្រឡោះក្តារហៅស៊ឺមានសងខាងហៅស៊ឺមកខាងនោះគឺកន្លែងជនជាតិថៃគាត់អ្នកធ្វើអញ្ចឹងហើយហៅស៊ឺជារៀង ខាងចុងគេមានពីរអ្នកប្តីប្រពន្ធគាត់ធ្វើហើយហៅស៊ឺតកែខ្ញុំខាងនោះមិញគឺមានតែ7រឿងទេកលេចមកដល់ត្រង់នេះវិញគឺជាហៅស៊ឺចំការក្រូចចឹងណាអ្នកទាំងអស់គ្នាឥឡូវទៅមើលខាងក្នុងមើលឃើញទេពួកគេបាំងសំណាញ់បើខែត្រជាក់វិញណាអ្នកទាំងអស់គ្នាគេតម្លាក់ទ្វារខាងខាងអសសនឹងមកដល់ក្រោមហើយកុំឲ្យចំហាយត្រជាក់ចូលឥឡូវកលេចមកដល់ត្រង់នេះវិញនៅត្រង់នេះក៏មាន7រឿងដូចគ្នា ឥឡូវនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកទស្សនារឿងបន្លែនេះបន្តិចរឿងបន្លែនេះគឺហុងសាំហេជូអញ្ចឹងណាអ្នកទាំងអស់គ្នាហើយបន្លែនេះគឺងាប់ច្រើនមែនតែនហើយកន្លែងដែលខ្ញុំកំពុងតែថតនេះគឺ7រឿងដូចគ្នាតែគេមានឈ្មោះមួយទៀតថា Harmony Jeep ចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងទៅហៅកុំឲ្យច្រឡំគ្នាព្រោះថាមាន7រឿង2កន្លែងហើយកន្លែងមកដល់ត្រង់នេះវិញណាអ្នកទាំងអស់គ្នាគឺពួកខ្ញុំបានបេះរួចហើយអញ្ចឹងមានបងប្អូនយើងអ្នកខ្លះក្តៀតកេះកាន់ពូកអង្គុយកាន់កៅអីអីចឹងដល់ពេលមកដល់ខាងក្រៅរងណាអ្នកទាំងអស់គ្នាគឺថៅកែគាត់អត់តន់បានមកយកទេគឺពួកខ្ញុំនៅអង្គុយរងចាំថៅកែមកយកទៅញ៉ាំបាយតែម្ដង ចំណែកប្រុសប្រុសវិញគឺពួកគាត់ទៅមុនគឺពួកគាត់ទៅតម្លាក់កេះចឹងទៅ ចំណែកស្រីស្រីគឺអង្គុយនៅរងចាំពួកគាត់មកយកតែម្ដងអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការចូលទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ។